ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាស់ខណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាក្តោក្តួលណាឪពុកស្រែកត្រហូយំទទួលយកមិនបានទេព្រោះតែកូនស្រីបានស្លាប់បាត់បង់ជីវិតយ៉ាងគួរឲ្យសង្វេគដោយសារតែចាប្រិយមិត្តជាច្រើនបានយល់ជ្រាបច្បាស់ហើយថាជីវិតសង្ខារមិនទៀងនោះឡើយព្រោះថាមនុស្សយើងម្នាក់ៗនៅលើភពផែនដីមួយនេះ គ្មាននរណាម្នាក់អាចជៀសផុតឬកិច្ចផុតពីសេចក្តីស្លាប់បាននោះទេមនុស្សគ្រប់រូបអាចដឹងពីថ្ងៃចាប់កំណើតប៉ុន្តែមិនមាននរណាម្នាក់អាចដឹងពីថ្ងៃដែលខ្លួនត្រូវចែកឋាននោះឡើយគ្រប់ការជួបជុំទាំងអស់គឺនឹងមានពេលវេលាណាមួយដែលនឹងត្រូវបែកគ្នាព្រោះនេះគឺជាច្បាប់នៃធម្មជាតិបានកំណត់រួចរាល់ទៅហើយ ដែលឡែកនៅខណៈពេលមុននេះបន្តិចថ្ងៃទី30ខែសីហាឆ្នាំ2020សត្រីម្នាក់មានឈ្មោះកេរីសញ្ញាដែលគាត់គឺជាមនុស្សចិត្តល្អចេះជួយយកអាសាក្រុមគ្រួសារសាច់ញាតិនិងជាមនុស្សចូលចិត្តធ្វើបុណ្យបែរជាត្រូវជួបរឿងអកុសលចាក់ចោលកូននិងប្តីព្រោះដោយសារតែគ្រោះថ្នាក់ចរាចរណ៍ដែលត្រូវបានរថយន្តបុកស្លាប់នៅនឹងមុខផ្ទះរបស់ខ្លួនតែម្ដង យ៉ាងណាមិញបើយោងតាមរយៈគេហទំព័រ Facebook មួយមានឈ្មោះផាត្រីកាត្រូវជាប្អូនជីដូនមួយនៃសពបានលើកឡើងឲ្យដឹងថាបងស្រីជីដូនមួយរបស់នាងខ្ញុំឈ្មោះកេរីសញ្ញាបានទទួលមរណភាពដោយគ្រោះថ្នាក់ចរាចរណ៍នៅមុខផ្ទះតែម្ដងសូមបងទៅកាន់សុគតិភពកំបីឃ្លាតៗឡើយជាតិក្រោយកុំឲ្យអាយុខ្លីទៀតណាបង ស្រណោះណាស់កូននៅតូចតូចត្រូវកំព្រាម្ដាយគាត់ចិត្តបានជាមួយខ្ញុំណាស់ការនៅតូចនាំដើរលេងញ៉ាំអីមានខោអាវស្អាតគឺតែងតែឲ្យខ្ញុំបន់ទៀនម្ដងម្ដងមាននំមានម្ហូបឲ្យតាមលទ្ធភាពរហូតມັນគួរអាយុខ្លីអញ្ចឹងសោះគាត់បន្តទៀតថាមនុស្សគាត់ចូលចិត្តស្អាតណាស់ ស្លាប់ទាំងមិនដឹងខ្លួនស្លាប់ទាំងស្អាតទៅឲ្យបានសុខណាប្រភ្នូលណាស់ពីបីថ្ងៃនេះនៅសុខសុខនឹកដល់គាត់មុនមានរឿងឈរលៀងដបទឹកដោះគោឲ្យកូនបណ្ដាស្រមៃឃើញគាត់បណ្ដាក្រោយកន្លះម៉ោងក៏មានដំណឹងថាគាត់ឡានបុកស្លាប់ជីវិតមិនទៀងសោះស្លាប់ទាំងមិនដឹងខ្លួនចា ចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចាស់គឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាស់ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe រូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាស់សូមអរគុណសូមជម្រាបលា